ការចាក់ចូលជ្រៅដោយមិនដឹងខ្លួននៃវប្បធម៌របស់ចិនក្នុងសង្គមខ្មែរបានធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជាចិនក្លាយជាមិត្តដ៏ល្អក្នុងរយៈពេលវែងនេះគឺជាការលើកឡើងរបស់បណ្ឌិតសភាចារសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជានៅរសៀលថ្ងៃសុក្រទី9ខែសីហាឆ្នាំ2024បណ្ឌិតសភាចារសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជាបានអះអាងថាក្រៅពីកត្តាប្រវត្តិសាស្ត្រកម្ពុជាចិនក៏មានទំនាក់ទំនងតាមរយៈធម្មជាតិនិងវប្បធម៌ផងដែរហើយការហូរចូលនៅវប្បធម៌ចិនក្នុងសង្គមខ្មែរអររយៈពេលយ៉ាងយូរនិងចាក់ចូលជ្រៅដោយមិនដឹងខ្លួនបានធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជាចិនខ្លាចជាមិត្តដ៏ល្អក្នុងរយៈពេលវែងការលើកឡើងរបស់បណ្ឌិតសភាចារសុកទូចបានធ្វើឡើងនៅរសៀលថ្ងៃទី9ខែសីហាឆ្នាំ2024នៅរាជបណ្ឌិតសភាកម្ពុជាមានរៀបចំកិច្ចសន្ទនាស្ដីពីដំណើរនៃកំណែទម្រង់ប្រទេសចិនកាលានុវត្តភាពថ្មីនៃកិច្ចសហប្រតិបត្តិការកម្ពុជាចិនក្រោមអធិបតីភាពបណ្ឌិតសភាចារសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជានិងឯកឧត្តមវ៉ាងវិនពីងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាបើតាមការបញ្ជាក់ពីបណ្ឌិតសភាចារសុកទូចមានធម្មជាតិនិងវប្បធម៌ចំនួន5ចំណុចដែលធ្វើឲ្យកម្ពុជាជាចិនមានទំនាក់ទំនងជាមួយគ្នាជាយូរមកហើយដែលនៅក្នុងនោះមានដូចជាបើយើងនិយាយអំពីចំណុចលក្ខណៈធម្មជាតិយើងកម្ពុជាចិនមានចំណុច5លក្ខណៈធម្មជាតិទី1យើងមានទន្លេមេគង្គចិនហៅថាឡាំឆាងកម្ពុជាហៅថាទន្លេមេគង្គទន្លេមេគង្គនេះបានឲ្យយើងប្រជាជនយើងទាំងពីរទទួលទានផឹកទឹករួមគ្នានិងអាស្រ័យផលរួមគ្នាហើយទទួលទានមច្ឆារួមគ្នាទោះបីជាប្រទេសយើងនៅឆ្ងាយពីគ្នាខណ្ឌចែករវាងឡាវភូមាថៃវៀតណាមប៉ុន្តែទឹកទន្លេមេគង្គមិនបានខណ្ឌចែកព្រំដែននៃប្រទេសយើងទាំងពីរបានឡើយទី2ដែលយើងមិនអាចខណ្ឌចែកគ្នាបានគឺការចាក់ចូលនៅវប្បធម៌របស់ចិននៅកម្ពុជាយើងចូលទៅដល់ផ្សារហៅអាធីអាចឹកអាហៀបាទសំបីតែខ្ញុំខ្មៅក៏ខ្លាក់នឹងគេហៅខ្ញុំអីហៀអញ្ចឹងហើយអាចែហើយខ្ញុំអត់ចេះដឹងទេបាទទី2ពេលសែនម្ដងម្ដងពេលចូលឆ្នាំម្ដងម្ដងខ្មែរសែនទាំងអស់បាទតាមរបៀបចិនជួនកាលការសែននឹងវាខ្លាំងជាងចិនទៀតខ្ញុំទៅស្រុកចិនគេដុតតែបន្តិចឯខ្មែរដុតដល់ផ្អើលមានដុតផ្ទះមានដុតស្អីគ្រប់គ្រាន់សំបីតែហែខ្មៅនឹងក៏មានលក្ខណៈមួយដ៏អស្ចារ្យដែរដែលខុសពីចិនដែរបាទនឹងដែលយើងបង្ហាញអំពីលក្ខណៈដែលចាក់ចូលក្នុងវប្បធម៌របស់ចិនទី3ខ្មែរពីដើមទទួលទាននឹងដៃទទួលនឹងដៃតែចិនបានចាក់ចូលវប្បធម៌មកទទួលទាននឹងចកាទី4ខ្មែរញ៉ាំនំបញ្ចុកដូរមកគុយទាវទី5ខ្មែរញ៉ាំអន្សមដូរមកនំប៉ាវនេះគឺជាវប្បធម៌ដែលចាក់ចូលជ្រៅដោយមិនដឹងខ្លួនហើយទទួលដោយមិនដឹងហើយពេលបច្ចុប្បន្ននេះដូចគ្នាការទទួលនៃវប្បធម៌នេះហើយដែលធ្វើឲ្យមិត្តភាពកម្ពុជាចិនកាន់តែមានការរីកចម្រើនទ្វេឡើងហើយចាក់ចូលឈាមនេះហើយដែលធ្វើឲ្យយើងខ្លាយខ្លួនទៅជាមិត្តដ៏ល្អមិត្តរយៈពេលវែងជាក់ស្ដែងយើងឃើញហើយថានៅរាជបណ្ឌិតសភាកម្ពុជាជាប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាដែលបានបង្កើតនៅភាសាចិនខុងជឺដែលលោកស៊ីស៊ីពេញដែលគាត់ជាអនុប្រធានាធិបតីហើយគាត់បានខ្លាយជាប្រធានាធិបតីនៅពេលនេះគាត់បានមកបង្កើតនៅ
ភាសាចិននៅទឹកដីកម្ពុជាហើយចុងក្រោយយើងបានបង្កើតគរុកុសលភាសាចិននេះបង្ហាញអំពីប្រវត្តិសាស្ត្រដ៏អស្ចារ្យមួយដែលយើងមិនអាចបំភ្លេចបានដែលយើងអាចបំរាយបំភ្លេចបានចំណុចមួយទៀតដែលជាចំណុចសំខាន់នៃចំណងទំនាក់ទំនងរវាងកម្ពុជាចិនដែលคล้ายទៅជាមិត្តដ៏ល្អគឺការហូរចូលមកនៅគេហៅថាផលិតផលទំនើបលក់អនឡាញណាមិនចេះភាសាចិនក៏អាចទិញផលិតផលពីចិនបានចិនក៏អត់ចេះអង់គ្លេសណាខ្ញុំគាត់ជំនឿជូនណាខ្មែរចេះចិនតែចិនអត់ចេះខ្មែរទេប៉ុន្តែទំនាក់ទំនងគ្នាបានកន្លែងហ្នឹងដែលខ្ញុំគាត់ជំនឿជូនហើយយើងត្រូវតែតបជាប់គ្នាតាមរយៈប្រព័ន្ធនៃផ្សព្វផ្សាយដូច្នេះទូរទស្សន៍របស់ចិនវិទ្យុរបស់ចិនដែលទូនីតិសំខាន់ក្នុងការផ្សព្វផ្សាយកម្ពុជាវប្បធម៌កម្ពុជាឲ្យចូលទៅដល់ប្រទេសចិនជាពិសេសអង្គរវត្តអង្គរវត្តគឺជាមូលដ្ឋានគ្រឹះនៃវប្បធម៌របស់កម្ពុជាដែលអាចទៅកាន់ប្រទេសចិនបានយ៉ាងងាយស្រួលបើយើងធ្វើដំណើរទៅឥណ្ឌូនេស៊ីទៅម៉ាឡេស៊ីទៅថៃទៅវៀតណាមកណ្ដាលមិនស្មើនឹងសម្បូរពេកគប់កម្ពុជាមួយទេ Java Borobudur Champa ស្មើនឹងសម្បូរពេកគប់យើងមួយទេប៉ុន្តែយើងខ្វះការផ្សព្វផ្សាយដូច្នេះយើងសង្ឃឹមនឹងជឿជាក់ថាទូរទស្សន៍ចិនវិទ្យុរបស់ចិននឹងផ្សព្វផ្សាយអំពីអ្វីដែលភាពអស្ចារ្យរបស់កម្ពុជាទៅកាន់ប្រទេសចិនទៅកាន់ប្រទេសចិនដើម្បីឲ្យគេមកទស្សនានៅកម្ពុជាពីព្រោះខ្ញុំទៅដល់ចិនគេស្គាល់ឡាវគេស្គាល់ថៃតែគេអត់ស្គាល់កម្ពុជានេះជាមួយជាគ្រឹះមួយដ៏សំខាន់ដែលយើងត្រូវការផ្សព្វផ្សាយឲ្យទំនាក់ទំនងនេះកាន់តែល្អនេះគាត់តែខ្ញុំគិតទៅលើការទំនាក់ទំនងរវាងវប្បធម៌ប្រជាជននិងអ្វីដែលជាសម័យទំនើបដែលហូរចូលទាំងអស់នេះហើយគឺជាវប្បធម៌ខ្មែរចាក់ចូលជ្រៅហើយទទួលដោយមិនដឹងហើយបច្ចុប្បន្ននេះដូចគ្នាការទទួលនូវវប្បធម៌នេះហើយដែលធ្វើឲ្យមិត្តភាពកម្ពុជាចិនកាន់តែមានការរីកចម្រើនទ្វេឡើងហើយចាក់ចូលឈាមនេះហើយដែលធ្វើឲ្យយើងខ្លាចជាមិត្តដ៏ល្អនិងមានរយៈពេលវែងនេះជាការបញ្ជាក់បន្ថែមរបស់លោកបណ្ឌិតសភាចាន់សុកទូចសូមបញ្ជាក់ថាបណ្ឌិតសភាចាន់សុកទូចបានវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនដែលមានប្រវត្តិជាយូរលង់ណាស់មកហើយបច្ចុប្បន្ននេះថ្នាក់ដឹកនាំប្រទេសយើងទាំងពីរតែងពូនជ្រុំរក្សាទំនាក់ទំនងឲ្យកាន់តែមានភាពល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃកិច្ចសន្ទនានេះពេលនេះគឺជាការរួមចំណែកដ៏មានសារៈសំខាន់បំផុតក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងរវាងប្រទេសយើងទាំងពីរកម្ពុជាចិនឲ្យកាន់តែរឹងមាំទ្វេឡើង។